លោកលោកស្រីអ្នកនាងកញ្ញាទ្រុបទេសនិកជនជាទីគោរពនៅក្នុងការផ្សព្វផ្សាយព័ត៌មានរូបភាពមានសារៈសំខាន់ណាស់ក្នុងការផ្ដល់ព័ត៌មានពិតជាក់ស្ដែងដល់អ្នកអាននិងអ្នកទស្សនាហើយដូច្នេះហើយបានជាយើងឃើញថាមានអ្នកសារព័ត៌មានទាំងឡាយតែងតែដាក់រូបភាពគួរឲ្យចាប់អារម្មណ៍នៅក្នុងសេចក្តីរាយការណ៍ព័ត៌មានរបស់ខ្លួនដែលពួកគេគិតថាអាចទាក់ទាញសាធារណជនឬក៏អតិថិជនរបស់ខ្លួនបានច្រើនហើយទន្ទឹមនឹងនេះការផ្សព្វផ្សាយរូបភាពនៅក្នុងប្រព័ន្ធផ្សព្វផ្សាយព័ត៌មានមួយចំនួនយើងឃើញថាក៏ជាឥទ្ធិពលអវិជ្ជមានដល់សាធារណជនផងដែរដោយយងលើបញ្ហាអស់ទាំងនេះហើយបានជានៅក្នុងថ្ងៃនេះកម្មវិធីក្រមសិលធម៌សារព័ត៌មានសូមលើកយកប្រធានបទមួយដែលស្ដីអំពីការប្រើប្រាស់រូបភាពនិងការទទួលខុសត្រូវនៅក្នុងសេចក្តីរាយការណ៍ព័ត៌មានវាគ្មិនដែលយើងអញ្ជើញមកកាន់ស្ទូឌីយោនៅក្នុងថ្ងៃនេះមានចំនួន2រូបគឺលោកសេកបូរីសុនជំរាបសួរចាលោកសេកបូរីសុនគឺជាប្រធានក្រុមប្រឹក្សាក្រមសិលធម៌អ្នកសារព័ត៌មានកម្ពុជានិងលោកកៃកំសុងជំរាបសួរចាលោកគឺជានិពន្ធនាយកកាសែតភ្នំពេញប៉ុស្តិ៍ភាសាខ្មែរជាកិច្ចចាប់ផ្ដើមនៃកិច្ចពិភាក្សារបស់យើងនឹងខ្ញុំសូមជម្រាបសួរលោកសេកបូរីសុនយើងឃើញថាសប្តាហ៍នេះក្រៅពីវិទ្យុផ្សាយសំឡេងប្រព័ន្ធផ្សព្វផ្សាយព័ត៌មានទាំងឡាយតែងតែដាក់រូបភាពនៅក្នុងសេចក្តីរាយការណ៍ព័ត៌មានរបស់ខ្លួនតើការដាក់ផ្សាយរូបភាពទាំងឡាយនោះវាជាអត្ថប្រយោជន៍ជាវិជ្ជមានឬក៏អវិជ្ជមានយ៉ាងដូចម្ដេចទៅដល់សាធារណជននិងនៅក្នុងសង្គមជាតិចា៎បាទអរគុណចំពោះសំណួរប៉ុន្តែមុនខ្ញុំចូលសំណួរខ្ញុំសូមអនុញ្ញាតពីដែលជា4 5វិនាទីចុះបញ្ជាក់ថាកន្លងមកកម្មវិធីរបស់យើងក្នុងនាមនៃក្រុមប្រឹក្សាក្រុមសិលធម៌អ្នកសារព័ត៌មានកម្ពុជាដែលរៀបចំគម្រោងនេះយើងដឹងថាកន្លងមកយើងក៏ធ្លាប់បានពិភាក្សាគ្នាអំពីបញ្ហារូបភាពនេះខ្លះៗដែរប៉ុន្តែធម្មតាយើងធ្វើការងារតាក់ទងនឹងក្រុមសិលធម៌សារព័ត៌មានហើយក្រុមសិលធម៌របស់យើងនិយាយពីចំណុចសំខាន់ៗក្នុងលក្ខណៈជាសកលវាមាន5 6ចំណុចជាចំណុចសំខាន់ដូច្នេះចាំបាច់យើងត្រូវការនិយាយពាក់ព័ន្ធដល់ចំណុចនានាហ្នឹងគឺថាច្រើនដងពេលខ្លះបាទហ្នឹងរឿងមួយរឿងពីរកម្មវិធីរបស់យើងបានផ្សាយមែនក៏ប៉ុន្តែมันប្រកាសថាយើងផ្សាយម្ដងទៅមានទស្សនិកជនច្រើនបានគ្រប់គ្នាបានអានបានទស្សនាទេដូច្នេះយើងទៅចែកវិភាគសាស្ត្រនេះបានកាន់តែច្រើនកាន់ណាកាន់តែល្អកាន់នោះនេះជាគោលម្ដងហើយទៅសម្រាប់កម្មវិធីទៅមុខទៀតដែរបាទឥឡូវត្រឡប់មកខាងសំណួររបស់អ្នកស្រីនងធុវិញជាការប៉ិតព័ត៌មានតកតងនឹងរូបភាពចា៎បាទធម្មតារូបភាពវាជាតម្រូវការសម្រាប់គេហៅថាត្រួតត្រងទៅដល់អត្តបទព័ត៌មានបើយើងនិយាយពីក្នុងអត្តបទសរសេរក្តីអត្តបទទូទាស់ក្តីណាបាទទូទាស់ក៏គាត់មានអត្តបទសរសេរដែរនៅពុនអាសម្រាប់អានហើយជាមួយនឹងអត្តបទដែលអានហ្នឹងក៏គាត់ត្រូវការរូបភាពមកភាសាអង់គ្លេសថា support បាទបាទមកត្រួតត្រងបន្ថែមពីលើហ្នឹងដើម្បីធ្វើឲ្យព័ត៌មានវាកាន់តែមានលក្ខណៈច្បាស់លាស់ហើយអ្នកអានហ្នឹងក៏ទទួលបានព័ត៌មានកាន់តែច្រើនបាទព្រោះគាត់បានឃើញគាត់បានស្ដាប់ព័ត៌មានផងគាត់បានឃើញរូបភាពតបណែកផងបាទប៉ុន្តែវាមានគោលការណ៍របស់វាមិនមែនថាទី1ពួករូបភាពចាំបាច់ត្រូវតែដាក់តម្ដងនោះទេពីព្រោះថាវាមានលក្ខណៈរបស់វាពេលខ្លះរូបភាពវាមិនសំខាន់រូបភាពជារូបភាពមែនប៉ុន្តែមិនមែនគ្រប់តែរូបភាពមកសិតតែសំខាន់នោះទេបាទពេលខ្លះក៏វាមិនសំខាន់ហើយមិនចាំបាច់យកទៅបថបន្ថែមជាមួយនឹងអត្ថបទព័ត៌មានដែរខ្ញុំនិយាយនេះជាពិសេសចំពោះសារព័ត៌មានសរសេរបាទហើយជួនកាលទៀតរូបភាពនឹងអាចបើដាក់ទៅវាអាចមានបញ្ហាទៅទៀតបាទរូបភាពសំខាន់ហើយប៉ុន្តែរូបភាពនឹងដាក់ទៅអាចមានបញ្ហាតាក់ទងនឹងផ្លូវច្បាប់ចា៎អាចមានបញ្ហាតាក់ទងនឹងផ្លូវសង្គមសិលធម៌អីណាបាទជាដើមដូច្នេះជួនកាលក៏គេមិនចាំបាច់ដាក់ដែរចា៎បាទឬមួយក៏គេដាក់ប៉ុន្តែនៅក្នុងក្របខ័ណ្ឌបែបនេះមានទៅមានលក្ខមានលៀមគឺតំណាក់អីកម្រិតណានេះជាការសម្រេចចិត្តដែលជាទូទៅនៅក្នុងប្រព័ន្ធផ្សព្វផ្សាយអានេះគឺជាការសម្រេចចិត្តរបស់បណ្ណាធិការឬក៏និពន្ធនយោបាយម្ដងបាទបាទក្នុងការសម្រេចចិត្តអានេះជាចម្លើយរបស់ខ្ញុំទ្រុសទ្រុសសិនបើខ្ញុំជឿថាលោកកាយកំសុងជាអនុវត្តតលោកមានប្រហែលជាច្រើនជាងនេះសម្រាប់ឆ្លើយបាទសម្រាប់ខ្ញុំយើងអនុវត្តជាក់ស្ដែងយើងឃើញថាបច្ចុប្បន្ននេះវារូបភាពវាចាំបាច់ដែរដោយសារតែឥឡូវហ្នឹងសម័យ Digital ហ្នឹងគឺថាម្នាក់ម្នាក់ចង់មិនមែនចង់ទៅអានអត្ថបទដែលឃើញអសរច្រើនស្កាស់ពេញទៅភ្នែកទេអញ្ចឹងធ្វើឲ្យភ្នែកគាត់ចុកធ្វើឲ្យគាត់ភ្នែកគាត់ធុញអញ្ចឹងរូបភាពនឹងអាចបំពេញពេលខ្លះ 50% ពេលខ្លះ 70% នៃព័ត៌មានដែរហើយរូបភាពនេះទៅសោតយើងត្រូវតែជ្រើសរើសឲ្យវាស៊ីគ្នាជាមួយនឹងសាច់រឿងឧទាហរណ៍ថាយើងទៅយកព័ត៌មានពាក់ព័ន្ធនឹងបាតកម្មមួយអញ្ចឹងបើសិនជាយើងទៅសេអសនឹងអត្តបទនឹងវាច្រើនពេកយើងអត់មានរូបភាពអមអញ្ចឹងអ្នកអានគាត់ថាអេបាតកម្មនឹងវាយ៉ាងម៉េចគាត់ចង់ឃើញទិដ្ឋភាពឲ្យបានច្បាស់លាស់ឃើញកាយវិការមនុស្សដែលទៅទីនោះលើកបដា
dạng mạch ở dạng mạch dân đàm bay mình chia ai bàn chúng bà với copy vật trụ rư có copy chùm riêng sân xì dùm một đài còn nếp bồn láng nẹ sát đáp tức ai khơi tức đập hiệp dạ sát đài tờ xê bê khá dương có tờ xê ăn đập bọt đài khuyên lụp hiệp đài bàn tay ăn đập bọt nâng dương trâu tè tờ xê dạng ná dương phần lịch láng ai nè án khơi rụp hiệp cái hai thả appeal chênh nơi đường mốc tại mà đòn u từ ho thay dương từ vô phòng miền cây là cho dương từ bữa xưa là dương ở miền đục thoát om cho mùi tí to để dương pra sơn vị thi xa thưa chẳng ná ở kỳ an đức khương tha mà nước cây là có rốt pin thà ràng bảo thưa bạn nước bạn dương mình miền đục hiệp bản còn tại ở lấy nít đó xa dương chẳng ở nghệ an nó quạt tháp này quạt miền po miền cả lời pin linh đẹp cả nã chẳng dương trời chậm mai trời prà vì đại đôi anh bọn nông pin po để dương cho chẳng anh bọn mũi dương trời chậm mai trời miền đục hiệp mùi anh bọn mũi miền đục hiệp mùi đam bay bằng pin cái hai đam bay bằng pin lẹ cả nã anh bọn nó ao nghệ an nó quạt chậm dồn pe khác quạt mưa từ rúp quạt có ai dồn bản đại quạt mưa từ khi hai từ caption ai chẳng non chương được cầm đục hiệp nó quạt có ai dồn bản đại vấn đề miền miền thao đục hiệp dương chế đã dương trời tài sản lệch về u từ ho ra nhầm vậy mấy miền cả này khác dương có rúp chưa được rúp hiệp khó mà đo mà cao đại đại dương thử ca miền ca từ tu là khó thử trong pua đại sát ban bảo dương khi nhầm u từ ho chợ sáng cả sáng pi bảy hai muốn nhẹ vô còn miền dương bán từ xây anh bọn mới bẹp quán đường rung chạm tật cỏ rung chạm tật cỏ hàng ở đây này cả xương u sa cam rai hàng một phút cả nó hàng phô kim là máy quát tàu biển nết rung chạm tật cỏ mũi đá kia là bay thá khó chấp bắp hai nâng lần tật cỏ đại chi kim đại chi ire đại chi ire pê đại dương cho từ xây ăn bọn nâng pê đại dương đã rụp hết giả hạ ca đây bao dương mình ban đưa rụp thoát đá rung chạm tật cỏ đại miên cầm ho nước tiết quát đại vô rung chạm xén đá kia trầm trời hai vô mà đã được không cho non chướng rung rung chạm tật cỏ đá đại miền bảy hà đi chắc là pin mà chắc cái khi nào ô lúc rung chạc nhóm miền đại khẩu sĩ bảo bình cả mấy con miền mua rung chạc nhóm lấy ở đây ấy nơi khẩu này ở đập bọt đại miền chân đòn chân thà rung chạc tự cọ đại khẩu sĩ bảo chẳng chắc cứ thà dân sắc sao phím dân khơi thà này cứ chỉ cầm hoa bò ở đây hạ cà rây bò dưỡng coi chỉ cầm hoa bò sa bàn chắc mà chưa bá dân thở thưa chẳng mấy tim mới dân sông tu xong tốt hai dân phương ca cài tầm đời bà Một nít lượng tầng phí bàn tờ tù sqoal tha cáp xay rụp hiệp mùi chùm nuôn thua ai bác tùm kích đo là rõm xa thiên ạ chôn thua ai bác bó đo kết dưới chân rông cửa nâng ạ tì bôl mần lọ bình xinh tiện Được chết đàm bây ai bó rà miên mùi sắp xay tới miên phiệp khlâm xa cực kron ta nẹ xa bó rà miên cua ta chứ rớ rớ rụp hiệp bẹp ná đàm bây bằng hành đo tụ tia sinh kì chôn rưu mùi có nẹ ám chà xem trên lượng cầm sao bạn tam bọt vì sao bọt nhóm dương khi anh thà dương trời tập viện chay lưu phim lưu phim của miền miền tràn pì đè nẹt thọt bọt dương từ thọt màu chẳng dương mưa từ lượng ăn bọt hay năng lưu phim nó vui si khnì ọt vui si khnì ọt đâu hoa tha dương để dây bị riêng thà cam mà co thuê cột cam tiêm tia tập láng và khai mà rồi học sập đờ lan năng để cho nẹt vô còn miếng sình có từ dục sinh, nét thoát từ dục sinh, chẳng vô mà đó nét tăng pí vô mà ai editor, vô mà ai nét hạ cà ri, rồi còn đi buôn ở dưới đầm bình bình định mưa thạch tá, rụp thoát mùi ná, hay năng ăn bọt năng vừa xì khnì ọt, pí khác qua từ xì đường xì nét thoát được thoát đường sinh, chẳng bữa sáng chỉ riêng pí khóc nia dương có phải bạn vô mà prà đây, vừa vì ọt xì khnì, chẳng rụp thoát hay năng sai riêng việt trời tại sang tặng khnì, việt trời sang ba này dây dòng pí, ba tật cám, rụp thoát cua từ miền cà lư vật đà rư có căn khám án mệt cổ tỏ và đam bây mình chạy thả nế rương nâng chùm nón chương nâng vì xì khá nha chùm ơn rung phiếp để bạn đã nâng bà hai chùm phu át đập bọt để pinh lính cứ thả dương này cho lưu mưu lưu than để nẹ cả sai rưu còn nẹ nịp bôn đường lai bàn đằng nâng cứ thả phai đam dư hay nâng vọt ấy đã vì sao ông lê nâng miền vọt miền vèn miền vè miền hù miền house miền ấy năng tầng ngọn này bà theo nó lưu mưu lửa than này nó vì chỉ ăn vì chỉ cứ cả nam miền bòn miền trung vinh rượu chầm lai trung vinh rương sầm nua tèn phẩm mùi đừng hái nó cứ chi mưu lửa than ấy đầm nâng hay hai dương trăm bằng riêng vì ai về như riêng cái clay chẳng ná cứ tha sai tài sa lập bạn này cả nhịp quân rồi bỏ này nè cả rồi nhịp quân rứa còn nè do bòn miền bỏ dương tỷ bà hai rút thon chẳng đấy nè rút thon còn mình chưa thở từ thon đó cho được nè thì sẽ cho đấy còn trời mưa cái hai thằng phía sau anh lấy hai thằng anh rồi mum rồi bỏ về ta còn trong vô bị ấy ta không rút thon nó mui sẩn lắc nó ai ắt tha đi bài ở vây khla miền đầm nâng ấy khla được không rút thon nè bà anh chẳng cứ miền chuẩn miền xây tiết nè để rụp thọ nó cứ miên ở đây cái hai thằng tiếp của sao hay năng miên vì chi chỉ việc sinh tiết để cái che mưa thằng ta rụp ná vì miên tầm đằng dạng vậy bà sân chơi lượng sĩ bớt sân ở đây đại lục cầm sông ai rập rắm là người mồi hái ban ai nơi miên pi
ប្រហែលជា2ឬ3ចំណុចទៀតដែលអ្នកជ្រើសរើសរូបថតត្រូវធ្វើការពិចារណាទី1ថាតើរូបថតហ្នឹងថាវាជាព័ត៌មានវាមានលក្ខណៈព័ត៌មានមានអីអីគ្រប់គ្រាន់ហើយប៉ុណ្ណាតអឲ្យហើយស្របជាមួយនឹងអត្ថបទហើយត្រឹមត្រូវដែលយើងគួរដែរប៉ុន្តែសួរថាតើវាមានបញ្ហាអត់រូបហ្នឹងខ្ញុំឧទាហរណ៍ថារូបថតហ្នឹងវាតាក់ទងទៅឧទាហរណ៍ខ្ញុំឧទាហរណ៍ណាថាបើរឿងវាតាក់ទងទៅនឹងគឺមនុស្សម្នាក់ពីត្រូវគេចាប់ត្រូវគេចោទប្រកាន់ត្រូវគេចោទប្រកាន់ថាលួចឬក៏ស្អីមួយចឹងទៅណាហើយត្រូវខាងអាជ្ញាធរចាប់ខ្លួននេះទៅទៅហើយយើងទៅថតរូបគាត់ដាក់ខ្ញុំឧទាហរណ៍ណាបាទចេញមុខតែម្ដងសួរថាតើអាចមានបញ្ហាអត់គិតទៅតាមទស្សនវិជ្ជាផ្លូវច្បាប់ទៅតាមតំណាងខាងផ្លូវច្បាប់គាត់នឹងគ្រាន់តែជាជនដែលត្រូវគេចោទប្រកាន់នៅឡើយណាចា៎ហាបាទហើយក៏មិនមែនជាបទល្មើសមួយជាក់ស្ដែងដែលអាជ្ញាធរទៅចាប់ខ្លួនជាក់ស្ដែងតែម្ដងដែរទេក្រុមតកម្មការបណ្ដឹងអាជ្ញាធរអាចខាត់ខ្លួនយកទៅសួរអីសិនអញ្ចឹងណាហើយយើងដាក់រូបថតគាត់ដាក់មុខគាត់អញ្ចឹងចុះនេះអាចពិចារណាមើលតើវាត្រូវតាមផ្លូវច្បាប់តើវាអាចត្រឹមត្រូវអត់អាចមានបញ្ហាអត់ឬមួយក៏យើងដាក់ដែរតើយើងត្រូវបတ်មុខបើបញ្ហាឬក្នុងកម្រិតណាយើងមិនដាក់ឬមួយក៏យើងដាក់តែយើងត្រូវបាំងមុខគាត់អីចឹងណាបាទនេះជាចំណុចមួយអានេះសម្រាប់អ្នកច្បាប់ពិចារណាត្រិះរិះពិចារណាមួយទៀតតកតងទៅនឹងសិលធម៌ក្រមសិលធម៌នេះវាអាចមានមុខវាពីរប៉ះពាល់ទី1ប៉ះពាល់ទៅដល់សង្គមមួយទៀតប៉ះពាល់ទៅដល់បុគ្គលចាឧទាហរណ៍អត្ថបទពីរឿងថាប្តីប្រពន្ធឆ្លោះគ្នារឿងណាអីចឹងតែមានដំណោះឆ្លោះគ្នាអញ្ចឹងបាទតើយើងគួរដាក់រូបភាពប្តីប្រពន្ធនឹងដែលឆ្លោះគ្នាដែរអត់ខ្ញុំគិតពិចារណារឿងហ្នឹងវាមានខ្ញុំឧទាហរណ៍ថាប្រមាណថារឿងហ្នឹងហើយរូបថតហ្នឹងវាស៊ីគ្នាហើយណាបាទវាមានតម្លៃហើយប៉ុន្តែយើងគួរដាក់ចាំបាច់ដាក់អត់បើសិនជាដាក់ទៅវាប៉ះពាល់ទៅដល់កិត្តិយសប្តីប្រពន្ធនេះដែលគាត់មានឈ្មោះគ្នាហ្នឹងក៏យើងមិនគួរដាក់ដែរខ្ញុំមានឧទាហរណ៍សាមញ្ញៗដែរស្រួលគិតមួយទៀតពីរឿងសង្គមឧទាហរណ៍ថារូបហ្នឹងរូបយើងចោះព័ត៌មានពីរឿងអំពើឃាតកម្មចា៎បាទកាប់សម្លាប់ដាច់ក្បាលអានេះខ្ញុំចង់លើកឧទាហរណ៍មួយដែលខ្ញុំបានឃើញជាក់ស្ដែងនៅក្នុងទូទាស់មួយយើងនៅតែឃើញដដែលគឺទស្សនវិជ្ជាមួយខ្ញុំសុំបន្តិចណាសម្បត្តិបាទទស្សនវិជ្ជាមួយគឺខ្ញុំមើលផ្ទាល់តែម្ដងឃើញនៅដូចជាឆ្ងាយនៅខាងប៉ែកខាងលិចរបស់យើងឧត្តមមានជ័យនេះមានដូចឪពុកមីនឹងត្រូវក្មួយកាប់ទៅវងហើយកាប់ស្លាប់ហ្មងកាប់នឹងកាប់ដាច់កកនេះហើយកាប់ដាច់ដៃមកគណៈទៀតហើយរូបភាពដែលខ្ញុំឃើញនៅពេលនោះគឺគាត់ចាប់ដើមផ្សាយព័ត៌មានម្ដងគាត់ចាប់ដើមថតរូបហ្នឹងគឺគេឃើញសពហ្នឹងក្របឯងក្របគណៈខៀវហើយស្រាប់ឃើញមន្ត្រីយោធាអីយ៉ាងម្នាក់ណាគាត់ស្ពីកគាត់ដើរចូលទៅគាត់ចាប់បើកអាសាថងកស៊ូខៀវហ្នឹងបើកចេញមកឲ្យចេញមកកណាត់ក្បាលមកគាត់រៀបតលាក់ជប់ឲ្យដើរចេញវិញតែស្រាប់គាត់លប់ទៅក្រោយទាញអស់ទៅទៀតចឹងខ្ញុំសន្និដ្ឋានថាគាត់ធ្វើនេះប្រហែលជាមានអ្នកកាមេរ៉ាថតនោះប្រាប់ថាសុំឲ្យបើកអស់សុំឲ្យបើកអស់ឲ្យគាត់ចាប់ទាញពីចង្អាយរហូតមកដល់ចិត្តតាំងពីកន្លែងកាត់ដាច់ក្បាលនឹងដាច់ដៃនឹងចេញទៅអស់ទៀតគឺជារូបភាពមួយដែលយើងមើលទៅឃើញគួរឲ្យរន្ធត់មែនតើណាគួររន្ធត់គួរឲ្យខ្លាចមែនតើណាខ្ញុំចឹងខ្ញុំជាឧទាហរណ៍ណាបាទចាអានឹងយើងត្រូវពិចារណាតើរូបភាពបែបហ្នឹងជាយើងជាបណ្ណាធិការអ្នកដែលមានសិទ្ធិសម្រេចតើគួរដាក់អត់រូបភាពបែបអញ្ចឹងឬមួយក៏ដាក់ដែរបើយើងចង់បង្ហាញពោះតាងថាអោះគ្រប់ត្រួតអត់បត់របស់យើងថារួមមានការកាប់សម្លាប់មានឃាតកម្មមែនចង់បង្ហាញថាវាមានពោះតាងមែនអ្នកកសែតបានទៅឃើញដល់កន្លែងនោះផ្ទាល់ប្រហែលជាយ៉ាងហោចណាក៏យើងត្រូវបិទបាំងអាកន្លែងណាដែលវាសាហាវណាដែលដាច់ហ្នឹងក៏ប្រហែលយើងគួរបិទបាំងដែរបាទបាទកន្លែងនេះខ្ញុំឯកភាពតែម្ដងព្រោះថាយើងត្រូវមានក្រមសិលធម៌ផ្ទៃក្នុងទៀតក្រៅពីក្រមសិលធម៌ទូទៅយើងមានអីគេហៅបទនិជ្ជផ្ទៃក្នុងទៀតនៅក្នុងស្ថាប័នសាព័ន្ធមាននីមួយៗជាពិសេសដូចភ្នំពេញប៉ុស្តិ៍យើងទី1យើងហាមដាច់រឿងដាក់មុខកូនក្មេងជាអនីតិជនដែលត្រូវបានគេចាប់លោកអញ្ចឹងបើសិនជាយើងប្រើរូបថតគាត់គឺថាយើងត្រូវតែបិទឬមួយក៏មិនប្រើតែម្ដងពីព្រោះវាប៉ះពាល់ដល់អនាគតកុមារីនោះឬក៏កុមារានោះនៅពេលអនាគតមុនមិញបងបោះសិតបានលើកឡើងពីរឿងជន់ជាប់គេហៅថាជន់សង្ស័យជន់សង្ស័យនេះតាមច្បាប់បើសិនយើងដាក់រូបថតជន់សង្ស័យនៅទំព័រមុខឬក៏នៅក្នុងទំព័រកសែតរបស់យើងគឺខុសតែម្ដងពីព្រោះគាត់មានឋានៈត្រឹមតែជាជន់សង្ស័យទេតឡាការមិនបានទាន់បានចោទទេគាត់ក៏មិនទាន់ខ្លាចទៅជាពីរូបជនដែរដូច្នេះកាលណាយើងប្រើរូបថតគាត់នៅលើទំព័រកសែតភ្លាមដោយពីព្រោះមានពីណាតន់ដឹងថាគាត់មានទោសឬក៏គាត់គ្មានទោសមិនចាប៉ុន្តែពេលខ្លះយើងប្រាដែរដូចក្នុងករណីនួនជាខៀវសំផននៅពេលដែលគេមិនទាន់រកឃើញថាគាត់មានទោសឬអត់ទោសក៏សែទាំងអស់ទូទាស់ទាំងអស់ទូទាំងប្រទេសដាក់រូបថតគាត់រហូតនៅក្នុងករណីវាមានករណីចឹងជួនកាលវាអាចថែមទៀតនៅក្នុងករណីគេបាត់ល្មើសជាក់ស្ដែងបាត់ល្មើសជាក់ស្ដែងដែលកើតឡើងហើយប៉ូលីសនគរបាលគាត់ចូលទៅដល់កន្លែងម្ដងគាត់ចាប់នៅនឹងអ្នកនឹងជាក់ស្ដែងបានប្រព្រឹត្តតែម្ដងណាប៉ុន្តែគាត់នៅតែតឡាការមិនទាន់កាត់ទោសអ្នកនឹងនៅតែជាជនសង្ស័យដែរប៉ុន្តែយ៉ាងហោចណាក៏វាថាវាមានប៉ូលីសគាត់ជាអ្នកណាសមត្ថកិច្ចគាត់អ្នកធ្វើការហ្នឹងគាត់ជាអ្នកទទួលខុសត្រូវមួយចំណែកព្រោះគាត់ចាប់បានហើយរាល់ផានហ្នឹងណាអញ្ចឹងអាហេតុផលរបស់យើងក៏វារៀង
rừng tích đài rừng tích đài không cả đã chỉ chiếc đây này khác đây còn là từ từ tua ca chọn bậc can về rừng đi về luôn nỗi chứng tôi mới hay dừng đã từng ó là nó bà sân chỉ cái khang với những ai khó bà sân chỉ chun song sai nó quạt quạt khang quạt hạ quạt khôi mục mọt bà quạt vì bu cái ai chạp quạt thì lắm từ la ca một toàn rồi khơi hai bìa nhà một toàn chào quạt hai dừng đã dừng tới bờ sân là quạt khang quạt này rồi rừng dài mà còn lại chỉ từ tới dừng bàn phà dừng từ lõm hai dừng phà đã bật thải đỏ toàn miền bắc nhà nâng kim anh nâng kim chấp ở rầm đã khiêm chấp rầm đối là bớt xa ai đầm rầm trời tầm đòn rầm trời bỏ miền trọc miền bớt xa không bớt sập nam mối cái tha nẹt sát bỏ dương nó dương sầm nắng nó dương không dễ không tật tập hiệp mối dương sầm nắng tết đái đời xa phải chia chun những phiền chén còn sơn chết bám còn nó chết bám bớt sơn còn chết bám còn đang ngọc ấy nên buộc lại là dương chết đại chết rút hiệp kế sòng rút kế sòng sầm đây kế đại nhé bà chả ni cứ chia sầm đây bà nẹt chấm liên khang xa bỏ miền lấy đi sầm chia lúc nãy niên tam đan nơi sầm rong mặt tệ là bao sa thiên lại chuẩn bình đó tha ta phụ quan miền ca pin chất rứ có mình pin chất đẹp na chấm pua rụp hiệp tương lai đài nè đi ca phần miền bắt đầu chung sung chơi nè ăn cả sạch rứ có mơ tu rụt ta nè cho chất mơ sực đầy đi ca miền rụp hiệp đại tế hạt ấy anh nói với kia ca để nhung vô thế ta phần miền bây giờ thì miền rụp hiệp là ở rụp hiệp là mấy dân số phải trang phi sừng cung đại về miền phai nhà với ca là rụp cung đại về ăn miên phai nhà vậy cả là bởi vì mà nói rụp hiệp sót còn nhà mới có ăn đằng thằng lại nó miên phai nhà vậy cả là chẳng rụp hiệp còn gì cả cho mình chẳng này khác bệnh chẳng này ăn tập bớt còn gì cả tập tay là dương đang làm phi phân tử cá này cả là nhà đặt tay nhưng mà đang bàn tay chỉ phụ nhóm nhỏ chưa chân mới rụp hiệp về thì phụ thị trấn cứ à rụp hiệp đang về nhưng nhìn thấy thỏ thị trấn cứ hiện quạ bị nè chẳng chỉ phụ nhóm nhưng chưa chân mới ở đây đại viên mình bàn chỉ rụp hiệp và chấm phù rụp nhóm nhóm cho chết từ mờ ก็สายตามตัวตามระเบียบปอมเมนรูปเพียบที่ทำได้ยังยังเข้มจุดจัดสาปอมเมนได้เมนจีรูปเพียบหรือสายตามสาปอมเมนได้เช่นจีรูปเพียบไอ้ทั้งหมดยังงี้สรุปเพียบแต่อัตบัตินั่นก็จะจังจีไปให้การแต่จะบ้าหรอจุดปัวยงยงครูยงโตจะจัดมือปอมเมนได้เมนรูปเพียบ เวียตามปฏิบัติสำคัญครั้งอ่ะรูปเพียบนั่งปัญไตเบอร์สันจียิงมือปอดเมียนเมียนรูปเพียบไปนั่งปอดเมียนเอารูปเพียบเวียช่วยยิงฉักทนให้มวยเตี้ยจิตตัวเตี้ยรูปเพียบวิจุยปอดเมียนนั่งวิจุยหมายนั่งไปได้ยิงมือปอดเมียนนั่งเตี้ยให้ยิงมือรูปเพียบนั่งเตี้ยวิจุยไอปอดเมียนประทายเตี้ยเตลเลยเอาไว้ได้ยิงอัดบ้านในขนมอัดซอปัญไตยิงบ้านในขนมรูปเพียบตาปอดเมียนแต่เมียนรูปเพียบคือเวียหล่อ เชียงซาปอมเมียนแต่เมียนรูปเพียบไว้ซาปอมเมียนแต่เมียนรูปเพียบคืออาจจะเตียงดอนเนี่ยอ่านหรือก่อนเนี่ยเมื่อเชื่อมเสียตัวบัดซันเยอซาปอมเมียนตัวบัดซันย้อนเมียนรูปเพียบเต้คือเนี่ยได้ก่อนเมื่อแล้วคือก่อนอัดเสยจะตกหนักอัดดังทาวีคือการไล่ในไหลในไหลในเด็ดตารูปเพียบได้บานจบสั้นเลยต้องปอซาปอมเมียนนั่นก็เจาะตัวสุดสั้นที่ประชาสำหรับเนี่ยอ่านเนี่ยเมื่อเรื่องจังหนา รูปเพียบคลาสคือเวียบังฮานปีใส่เรื่องในปอมเมียนนั้นคืออาจเมียนไปย้อยตอนเนี่ยตัวสนานึงอาโกนสัมบัตินั้นเวียอาจทายยังเมียนจราอันเชียงโกนวิบัติปันตาโกนวิบัตินั้นคืออาจปะปอจราในไปผัวรูปเพียบยังจุดเดียวอีกฮะยังใหญ่ไปถึงครัวสนาจราจอรูปวันยังกล้าได้กล้าได้ยิงจังเต้เมียนเชียเมียนเอ๋ยใหญ่ได้ได้เชียงเอ๋ยจังเวียอาจปะปอดอลปัญหาพลอยจัดกาจองจ้ำให้นางปะปอไม่โดนเนี่ยสายไม่โดนไอ้นั้นคืออาจเมียนปัญหาเฉินปอมเมียนเปย์ผับ ยังเคยเนี้ยยังเนี่ยคลาสเกี่ยเหมือนไอ้จมพุ่งยังวัดไอ้ยังมีปัญหาไอ้ปัญไตโดยจะใช้ก็เคยเนี้ยก็ยามใบแดงโจลให้ก่อนเนี่ยคลาสเทียดเมื่อดอกดอกชนะสมัยให้คลาดมองยังยังกระทาวีอัตวันเปล่าไปย้อยคลังในขนมสังคมขมายังห่วงไอ้นี่บริษัทตาวีเหงื่อโจลผู้หายไปยังกระทาไปคลาสเนี่ยซาปอมเมนจะเหมือนบางกรุ๊ปในกรมสารทวารวิชีวะชนะซาปอมเมนจังสร้องกระดิษฐ์ตาผู้กวาดไปคลาสก็ทั่วดำใบดำเป็นแต่พอไปจ่ายคืนไหนก็กระแท ดาวโจรูปเพียบนั่นคือเวลาสมัยครุ่นกว่าปัจจัยตัวมีบางยุทธ์เฟอร์ปะปอดับประจาวได้ตัวอีเตอร์ที่ฮอแทกันในดมเล็บดมเล็บแซบซันตัวไหวจังกวัดใบจีบังแห้งหมกในจนซองไซได้ตลาดการมันตอนมันกัดโตเองจังไอทัวร์เนี่ยได้ชอบชุมชนซองไซนั่นปะปอเกิดอยู่ปะปุกวันปัญหารูปเพียบอาเพียปัญหารูปเพียบได้โดยทวีมันเอาช่วยเอาสังคมแต่เมื่อเมื่อรูปเพียบพระได้เพื่อเอาเหมือนลูก โดยทำเวงในน้องเอาไปมวยแต่เรื่องมันเพราะอะไรยังยิ่งจ้องตาหนาแต่มันปักกอดเราถึงตา
ាមការបញ្ចេញមតិរបស់សាធារណជនអំបញ្ញមិញនេះយើងឃើញថាហាក់ដូចជាមានមតិពីរខុសគ្នាអ្នកខ្លះគឺគាត់មិនចង់ឃើញរូបភាពដែលអាក្រក់នៅលើទំព័រកសែតឬតាមកញ្ចក់ទូរទស្សន៍ទេខ្លះគាត់ថាអាចទទួលយកបានដូច្នេះក្នុងនាមជាអ្នកសារព័ត៌មានមួយរូបថាតើឧទាហរណ៍ដូចជាថាគ្រោះថ្នាក់ចរាចរណ៍ដែលបច្ចុប្បន្នហាក់ដូចជាកំពុងតែពេញនិយមនៅក្នុងកញ្ចក់ទូរទស្សន៍អ្នកសារព័ត៌មានគួរតែដករូបភាពនេះចេញឬមួយក៏គួរដាក់ដែរតែដាក់ដោយរបៀបណាដែលអ្នកទេសនាអាចទទួលយកបានសូមជញ្ជក់លោកសេចក្ដីបរិសុទ្ធបាទសំណួរនេះតកតងទៅនឹងក្រមសីលធម៌ជាចម្បងវិជ្ជាជីវៈនឹងក្រមសីលធម៌ប៉ុន្តែខ្ញុំគិតថាអ្វីដែលប្រជាពលរដ្ឋដែលយើងបានស្ទង់មតិដើម្បីមិញលើកឡើងហ្នឹងมันខុសក៏มันខុសពីអ្វីដែលយើងបាននិយាយពីខាងដើមនេះទេព្រោះយើងថារូបភាពសំខាន់ណាស់ព្រោះរូបភាពសម្រាប់ត្រួតត្រងបន្ថែមទៅលើអត្តបទព័ត៌មានដូច្នេះអ្នកដែលឆ្លើយថាចូលចិត្តរូបភាពហ្នឹងมันខុសដែរព្រោះវាជួយបន្ថែមព័ត៌មានរបស់គាត់ណាបាទมันខុសតែអ្នកដែលថាมันចូលចិត្តក៏គាត់มันខុសដែរព្រោះគាត់បានប្រទះឃើញរូបភាពជាច្រើនដែលមើលទៅគួរឲ្យខ្លាចគួរឲ្យភ័យគួរឲ្យមកគួរអន្ធត់អីដែលគាត់មិនសប្បាយចិត្តនេះគឺជាការពិតហើយវាជាសច្ចភាពនៅក្នុងប្រព័ន្ធផ្សព្វផ្សាយរបស់យើងប៉ុន្តែត្រឡប់ទៅសំណួរថាតើយើងគួរធ្វើបែបម៉េចតកតងនៅចំណុចនេះខ្ញុំគិតថាសំខាន់បំផុតអ្នកដែលសម្រាប់ចិត្តត្រូវសួរសំណួរមួយថាតើយើងដាក់រូបភាពហ្នឹងបើយើងដាក់ដើម្បីអីនេះជាសំណួរសំខាន់ដាក់ដើម្បីអីដាក់ដើម្បីដល់ព័ត៌មានបន្ថែមសម្រាប់ឲ្យអ្នកអានហ្នឹងគាត់ជួយដឹងកាន់តែច្បាស់ឬមួយយើងដាក់គ្រាន់តែដើម្បីអូសទាញមនុស្សអ្នកមួយចំនួនឲ្យបានច្រើនដើម្បីមកមើលកសែតរបស់យើងដោយសារតែរូបភាពរបស់យើងមានភាពសាហាវប៉ុន្តែថាអ្នកមនុស្សជាច្រើនខ្លាចរូបភាពសាហាវភ័យប៉ុន្តែមនុស្សជាច្រើនទៀតក៏ចុះចិត្តមើលដែរមើលហើយភ័យទៅវិញពីពួកដោយសាររឿងនោះវាចម្លែកមិនដាល់ឃើញទៅលួចមើលអើតមើលហើយហើយតាំងមកដេកមកភ័យមកវិញណាបាទអញ្ចឹងហើយបានជាមានអ្នកខ្លះក៏ដាក់នោះគាត់គិតថាដើម្បីទាក់ទាញអ្នកអានឬក៏អ្នកដែលទស្សនានឹងដើម្បីមើលរបស់គាត់បានច្រើនអញ្ចឹងយើងសួរថាបើសិនចំនួនឆ្លើយមកថាដាក់ដើម្បីទៅទាញឲ្យអ្នកមកមើលទេខ្ញុំគិតថានឹងជាការសម្រេចចិត្តគួរថាមិនគួរដាក់ទេតែបើយើងថាដាក់រូបភាពនឹងដាក់ដើម្បីជួយគ្រប់គ្រងបន្ថែមទៅលើអត្តបទព័ត៌មានរបស់យើងដើម្បីឲ្យរឹងប៉ឹងរឹងមាំអានឹងយើងគួរដាក់ប៉ុន្តែព្រោះយើងនឹងសួរសំណួរបន្ទាប់ទៀតថាតើដាក់ទាំងដុំទាំងដងឬយ៉ាងម៉េចបើសិនបើរូបភាពនឹងយើងមើលទៅឃើញវាមានលក្ខណៈឧទាហរណ៍ថាវាបើគ្រោះថ្នាក់ចរាចរណ៍នឹងវាដាច់ដៃដាច់ជើងដាច់ក្បាលគៀបលៀនអីចឹងមកណាស្មាតោះតែយើងគួរដាក់ទាំងអស់ចម្លើយប្រហែលចម្លើយមិនប្រហែលចម្លើយគឺថាបើយើងចង់ដាក់ក៏យើងគួរបិទបាំងកន្លែងណាខ្លះដែរព្រោះយើងនៅសល់រូបភាពមួយទស្សនវិជ្ជាមួយដើម្បីបង្ហាញឲ្យអ្នកអានឃើញថាគ្រោះថ្នាក់នឹងវាសាហាវបើគ្រាន់តែឃើញសភាពឡានហ្នឹងអធិរឡានហ្នឹងវាបុកវារួញវាកពិតក្រាំងបណ្ណាអ្នកអានហ្នឹងអ្នកដែលមើលឃើញគាត់អាចពិចារណាបានថាអូគ្រោះថ្នាក់ធំនេះហ្នឹងក៏មិនធម្មតាបែបខ្ទេចសាច់ខ្ទេចអីហងទំនឹងអស់ទៅហើយណាគេទាញសេចក្តីសន្តានរបស់គេបានដោយអាយអាយហ្មងដោយគេមិនចាំបាច់ឃើញរូបភាពដល់គួរឲ្យភ័យរន្ធត់ហ្នឹងទេបាទអាហ្នឹងគឺជាការសម្រាប់ជាការជាមូលដ្ឋានមួយនៃការសម្រេចចិត្តបាទដល់ឡែកខ្ញុំឯកភាពជាមួយនឹងបងបោសុតដែរពីព្រោះរាល់ថ្ងៃរឿងគ្រោះថ្នាក់ចរាចរណ៍គឺជារឿងធំដែលប្រជាពលរដ្ឋកម្ពុជាក៏ដូចជារដ្ឋាភិបាលអង្គការក្រៅរដ្ឋាភិបាលបារម្ភមែនទែនពីព្រោះមនុស្សស្លាប់ច្រើនជាងកើតអេដស្លាប់ច្រើនជាងសង្គ្រាមទៅទៀតដោយសារអីដោយសាររឿងយើងអត់គោរពច្បាប់អញ្ចឹងចំពោះអ្នកកសែតគួរថាតើគួរដាក់ឬមិនគួរដាក់ចម្លើយរបស់ខ្ញុំគឺថាត្រូវតែដាក់ប៉ុន្តែដាក់ត្រូវជ្រើសរើសត្រូវជ្រើសរើសយ៉ាងម៉េចឧមាថានៅក្នុងពេលដែលគ្រោះថ្នាក់ចរាចរណ៍ឧមាថាឡាននឹងឡានបុកគ្នាមានមនុស្សស្លាប់ថ្ងៃមុនយើងផ្លូវជាតិណែលេខ5នេះយើងឃើញថាឡានបានកិនមនុស្សដាច់ជា2តែម្ដងហើយយើងឃើញកសែតមួយនោះគាត់យកមកចុះផ្សាយដៃនៅផ្សេងក្បាលនៅផ្សេងខ្លួននៅផ្សេងពេលដែលខ្ញុំមើលរូបថតហ្នឹងខ្ញុំគេហៅថាមិនមែនមានជំងឺមានបេះដូងទេប៉ុន្តែគ្រាន់ថាវា shock ភ្លាមវាបុកខ្លួនវាបុកតែម្ដងគេថាអ៊ំមិនក៏អញ្ចឹងវាធ្វើឲ្យយើងរន្ធត់ចុះបើសិនជាខ្ញុំអ្នកកសែតរន្ធត់ចុះអ្នកអានគាត់មិនរន្ធត់ទេហើយនៅពេលដែលយើងអានកសែតបលឹមឡើងនៅពេលដែលឃើញរូបភាពឈាមឬក៏ដាច់ក្បាលដាច់ដៃដែលជឿនៅតាមថ្នល់យ៉ាងហ្នឹងវាផ្សឲ្យឃើញយ៉ាងម៉េចវាផ្សឲ្យឃើញថាវាអាក្រក់អក្រីណាស់អាហ្នឹងនៃមួយទៀតបើសិនជាទេសចរគាត់កាត់កសែតខ្មែរយកមកអានវិញគាត់ថាអូស្រុកនេះក៏មិនក៏គេហៅថាអត់មានសិលធម៌អញ្ចឹងមនុស្សដាច់ដៃដែលជឿស្លាប់គួរតែក្រោបគួរតែអីដែលដើម្បីឲ្យបានកុំឲ្យវាលិច
ចចេញនៅរឿងអាក្រក់អាក្រីពេករហូតដល់ណាណាពេកអាក្រក់អាក្រីពេកគឺថាបើសិនតែយើងមើលទៅឃើញអាក្រក់ពេកអ្នកដទៃគឺឃើញអាក្រក់ពេកដែរអញ្ចឹងយើងជ្រើសរើសឲ្យសមល្មមដែលអាចបានដឹងថាអូវាមានគ្រោះថ្នាក់ចរាចរណ៍អញ្ចឹងមែនប៉ុន្តែបើសិនតែយើងចង់ detail យើងចង់បញ្ជាក់ឲ្យច្បាស់ថាគ្រោះថ្នាក់ចរាចរណ៍នោះវាសាហាវយ៉ាងដូចម្ដេចយើងមិនបាច់ប្រើរូបឲ្យវាហ៊ូហែតពេកទេយើងប្រើសមរម្យប៉ុន្តែយើងអាចអត្ថាធិប្បាយនៅក្នុងអត្ថបទរបស់យើងវិញថាការបុកនោះវាយ៉ាងម៉េចវាគៀបវាកិនវាអីយ៉ាងម៉េចវាប្រសើរជាងបង្ហាញរូបភាពពីព្រោះអ្នកខ្លះអ្នកអានយើងពេលខ្លះគាត់អត់អានអត្ថបទគាត់អានចំណងជើងហើយនឹងមើលរូបភាពយកតែម្ដងហើយគាត់បើកទៅទំព័រផ្សេងបើកមកទំព័រឃើញរូបភាពដើមនឹងបើកពីទំព័រឃើញរូបភាពដើមបើកបន្តមកកាសែតសិតទៅភិកច្រើនច្រើនរូបភាពបែបហ្នឹងពេលខ្លះធ្វើឲ្យគាត់ធុញទ្រាន់ជាមួយនឹងអត្ថបទយើងវិញក៏ធ្វើបាននៅមានចំណុចមួយទៀតដែលខ្ញុំមិនទាន់បានមិនបាននិយាយគឺតកតងទៅនឹងបុគ្គលនឹងបុគ្គលផ្ទាល់ដែលពាក់ព័ន្ធនៅក្នុងជាជនរងគ្រោះនៅក្នុងគ្រោះថ្នាក់ធម្មតាយើងសាកល្បងគិតមើលថាបើសិនជាអ្នករងគ្រោះហ្នឹងជាសាច់ញាតិរបស់យើងជាក្រុមគ្រួសាររបស់យើងវិញហើយឃើញរូបថតបែបហ្នឹងនៅក្នុងទំព័រសារព័ត៌មានឬក៏នៅក្នុងកញ្ចក់ទូរទស្សន៍តើយើងមានអារម្មណ៍បែបណាយើងថាយើងខ្ញុំមិនបាច់ពណ៌នេះទៀតទេយើងអាចគិតបានដែរថាតើយើងមានអារម្មណ៍បែបណាខ្ញុំនៅចាំថាដូចជាករណីរឿងមួយកន្លងមករឿងជនជាតិបារាំងម្នាក់ដែលគាត់ស្លាប់កូនតកូនបាក់ឡានចុះទឹកស្លាប់នោះណាបាក់ក្រោយមកយើងមានផ្សាយដាក់នៅក្នុង website ដាក់អីហ្នឹងខ្ញុំចាំតែខាងហ្នឹងខាងបរាំងក្រុមគ្រប់សួរបរាំងហ្នឹងគាត់ប្រដឹងគាត់តវ៉ាកាលនោះគាត់តវ៉ារឿងហ្នឹងរឿងនេះក៏ចឹងដែររឿងគ្រោះថ្នាក់ចរាចរណ៍ក៏ចឹងដែររហូតដល់គេនិយាយថាបើយើងដាក់រូបបែបហ្នឹងគ្រាន់តែដើម្បីតាក់ទាញអ្នកអានឬក៏អ្នកមើលរបស់យើងបានច្រើននេះអាហ្នឹងគេចោទយើងថាយើងនឹងធ្វើអាជីវកម្មលើទុកសោករបស់អ្នកដទៃព្រោះគេមានទុកមានសោកយើងបាច់យកអាហ្នឹងទៅបីលក់ដើម្បីយកលុយដើម្បីនិយាយថាសាមញ្ញយកលុយទៅព្រោះគេទិញកសិកម្មយើងគេមើលរបស់យើងណាបើចឹងនេះជារឿងអសីលធម៌មួយចា៎ចា៎ហើយជាបន្តទៀតនេះសូមអញ្ជើញទស្សនិកជននិងលោកវាគ្មិនតាមដានទស្សនាសម្រងមតិរបស់អ្នកកសែតផ្ទាល់ថាតើគាត់យល់យ៉ាងណាដែរចំពោះអត្ថបទដែលមានរូបភាពរបស់ពួកគាត់សូមអញ្ជើញដើម្បីធ្វើសេចក្តីរាយការណ៍ព័ត៌មានឲ្យបានគ្រប់ជ្រុងជ្រោយតើការដាក់រូបភាពនៅក្នុងសេចក្តីរាយការណ៍មានសារៈសំខាន់និងចាំបាច់ដែរទេហេតុអីរូបភាពគឺជារឿងចាំបាច់បំផុតដើម្បីបញ្ជាក់ពីផលតាំងច្បាស់លាស់ថាករណីនេះគឺពិតជាកើតមានមែននៅក្នុងអត្ថបទដែលយើងសរសេរនៅក្នុងសេចក្តីរាយការណ៍មួយបើយើងពិពណ៌នាអំពីគ្រោះថ្នាក់ចរាចរណ៍គ្រោះទឹកជំនន់ការរំលោភបំពានដីធ្លីជាចាំបាច់គឺត្រូវការរូបភាពដើម្បីឲ្យសេចក្តីរាយការណ៍ព័ត៌មានរបស់យើងបានគ្រប់ជ្រុងជ្រោយការដាក់រូបភាពខ្ញុំគិតថាវាមានសារៈសំខាន់ព្រោះវាអាចជួយធ្វើឲ្យអត្ថបទយើងវាមានភាពច្បាស់លាស់និងជាក់លាក់ជាក់ស្ដែងទាំងយើងមានទាំងអត្ថបទទាំងរូបភាពក្នុងនាមអ្នកសារព័ត៌មានតើអ្នកមានដែរកត្តាគុណសម្បត្តិនិងគុណវិបត្តិកើតឡើងពីសេចក្តីរាយការណ៍មានរូបភាពដែរទេហេតុអីរូបភាពវាធ្វើឲ្យមានគុណសម្បត្តិនិងគុណវិបត្តិគុណវិបត្តិនៅត្រង់ថានឹងដូចជាករណីរំលោភសិទ្ធិសន្តិវៈលើអនីតិជនឬក៏នីតិជនជាទូទៅទទួលស្គាល់ថាសារព័ត៌មានមួយចំនួនគាត់បានដាក់រូបប៉ុន្តែនៅក្នុងករណីមួយបាំងជនរងគ្រោះចា៎ខ្ញុំគាត់ថាដើម្បីឲ្យវាដើម្បីកុំឲ្យមានគុណសម្បត្តិគុណវិបត្តិផងនោះគឺអ្នកសរសេរអត្ថបទឬក៏អ្នករចនារូបភាពគួរតែគិតលើចំណុចនេះចា៎ហើយមួយទៀតដូចជាគ្រោះថ្នាក់ចរាចរណ៍ដែរយើងទទួលស្គាល់ថានៅពេលដែលយើងដាក់រូបភាពទៅគឺអ្នកមើលគាត់ចាប់អារម្មណ៍ក៏ប៉ុន្តែជនដែលឪពុកគ្រូសាជនរងគ្រោះនៅពេលដែលឃើញរូបពួកគាត់មានអារម្មណ៍ដូចតក់ស្លុតហើយកំហឹងក៏ឆេះឡើងតាមនឹងដែរអ្នកសាព័ត៌មានយើងឥឡូវគាត់យល់ដឹងច្រើនហើយតែសំខាន់ស្ថាប័នខ្លះក៏គិតថាដាក់រូបភាពនឹងជាការតាក់ទាញខ្ញុំក៏មិនដឹងដែរព្រោះវាថាបើគាត់ដាក់ទៅដើម្បីឲ្យតាក់ទាញការចាប់អារម្មណ៍របស់គាត់ព្រោះប្រជាជនឬប្រជាពលរដ្ឋយើងមួយចំនួនគាត់ចង់ឃើញចង់រូបហ្នឹងចង់ឃើញរូបហ្នឹងវាច្បាស់ជាក់លាក់សម្រាប់ខ្ញុំនៅពេលដែលយើងប្រើប្រាស់រូបភាពនៅក្នុងអត្ថបទបើយើងនិយាយពីគ្រោះថ្នាក់ចរាចរណ៍ដូចជាពាក្យថាបុកអាចមកកណាត់ខ្លួនអញ្ចឹងយើងមិនមែនថាយើងអាចដាក់ទៅទាំងអញ្ចឹងទេព្រោះវាអាចធ្វើឲ្យប៉ះពាល់ដល់អារម្មណ៍សម្រាប់ខ្ញុំផ្ទាល់នៅពេលដែលខ្ញុំមើលអត្ថបទព័ត៌មានពាក់ព័ន្ធនឹងអញ្ចឹងវាធ្វើអារម្មណ៍យើងមើលទៅវាថាស្លុតតក់ស្លុតដែលវាមើលទៅឃើញដូចជាស្រែងពេកយើងអាចដាក់រូបទៅប៉ុន្តែយើងអាចចូលធ្វើជាព្រាលព្រាលកុំឲ្យវាច្បាស់ពេកនេះខ្ញុំគិតថាបើយើងអាចធ្វើអញ្ចឹងបានគឺវាល្អចាំបាញ់មិញនេះអ្នកសារព័ត៌មានទាំងអស់សិតតែគ្រប់ត្រអំពីរបាយការណ៍ព័ត៌មានដែលមានរូបភាពក៏ប៉ុន្តែរូបភាពនោះត្រូវតែមានកម្រិតណាមួយដែលសាធារណជនអាចទទួលយកបានប្រសិនបើរូបភាពនោះជារូបភាពអាក្រក់
ដែលធ្វើឲ្យទស្សនិកជនមានការភ័យខ្លាចឬមួយក៏ប៉ះពាល់ដល់កិត្តិយសសាច់ញាតិជនរងគ្រោះបើយើងគិតពីក្រមសីលធម៌ហើយនឹងច្បាប់ស្ដីពីការផ្សព្វផ្សាយនិងការចែកចាយនិងការទទួលបានព័ត៌មានវិញតើអ្នកកសែតត្រូវទទួលខុសត្រូវយ៉ាងដូចម្ដេចចាសសូមជួយលោកសេចក្ដីបរិសុទ្ធបាទខ្ញុំនិយាយពីរឿងច្បាប់អាហ្នឹងយើងនិយាយតែក្នុងករណីដូចគ្រោះថ្នាក់ចរាចរណ៍អីចឹងមិញចាប៉ុន្តែយើងមិននិយាយទូទៅដែរបើយើងនិយាយទូទៅយើងដល់និយាយពីខាងដើមខ្លះដូចជារឿងបរិຫານមុខណាអ្នកដែលត្រូវគេចោទទៅអីនោះណាបាទអាហ្នឹងវាតកតងបញ្ហាច្បាប់ហើយប៉ុន្តែបើយើងនិយាយពីរឿងគ្រោះថ្នាក់រឿងឯព្រឹត្តិការណ៍កើតឡើងខ្ញុំគិតថាពីរឿងផ្លូវច្បាប់ខ្ញុំមិនមែនអ្នកស្មាប៉ុន្តែខ្ញុំយល់ថាវាមិនមានជាបញ្ហាចោទទេព្រោះថាវាជារឿងពីព្រឹត្តិការណ៍ដែលកើតឡើងពិតប្រាកដណានៅនឹងកន្លែងហើយនៅទីតាំងសាធារណៈដែលកើតឡើងហើយអ្នកកសែតផ្សាយមិនមែនជារឿងអីប៉ះពាល់ដល់ផ្លូវច្បាប់ទេប៉ុន្តែវាមានពីរសំខាន់គឺបញ្ហាសង្គមហើយនិងបញ្ហាសិលធម៌របស់អ្នកសារព័ត៌មានហ្នឹងណាបាទតកតងនឹងសង្គមហើយនិងតកបុគ្គលដែលពាក់ព័ន្ធនៅក្នុងរឿងហ្នឹងឯងនេះដែលជាចំណុចសំខាន់ក្នុងនាមយើងជាអ្នកកសែតដែលមានវិជ្ជាជីវៈយើងត្រូវទទួលខុសត្រូវនៅក្នុងសង្គមរបស់យើងថាតើលោកឥឡូវបើសិនជាយើងដាក់រូបភាពមួយដែលធ្វើឲ្យមានផលប៉ះពាល់ទៅដល់សង្គមតើយើងគួរឬក៏មិនគួរក្នុងនាមយើងជាអ្នកកសែតគ្រូបង្រៀនម្នាក់ទៅបង្រៀនសិស្សមកបន្ទប់50នាក់ប៉ុន្តែអ្នកកសែតម្នាក់សរសៃអត្តបទមួយមនុស្សមើលរាប់ពាន់រាប់ម៉ឺននាក់អញ្ចឹងបើសិនជាសារនេះមិនល្អវាជាអតិពលអាក្រក់ដល់សង្គមតែបើសិនជាសារដែលយើងបញ្ជូនទៅទាំងរូបភាពទាំងអត្តបទល្អវាជាមេរៀនដ៏ល្អសម្រាប់សង្គមរបស់យើងដែលយើងអ្នកទាំងអស់គ្នាត្រូវយកគំរូតាមឬមួយក៏រៀនសូត្រតាមអញ្ចឹងការទទួលខុសត្រូវរបស់យើងត្រូវគិតឲ្យថ្លឹងថ្លែងថាតើអត្តបទមួយរូបថតមួយដែលចុះនៅលើសារព័ត៌មានរបស់យើងវាមានសារៈប្រយោជន៍អីខ្លះមុននឹងយើងបោះពុម្ពផ្សាយយើងសួរខ្លួនឯងនៅក្នុងចំណុចហ្នឹងបើសិនជាយើងរកឃើញចម្លើយថាអូខេអត្តបទរបស់យើងរំថតរបស់យើងដែលចុះផ្សាយនៅថ្ងៃស្អែកនេះនឹងមានផលល្អដល់សង្គមនោះយើងនឹងធ្វើបើសិនជាយើងគិតថាមិនមានផលល្អដល់សង្គមចម្រើនដល់ប្រជាពលរដ្ឋចម្រើនដល់ការចំណេះដឹងទេគឺយើងកុំនេះជាសិលធម៌បាទចាសសូមថ្លែងអំណរគុណចំពោះការបកស្រាយរបស់លោកទាំងពីរលោកស្រីអ្នកនាងកញ្ញាទ្រុមទេសនិកជនជាទីគោរពកិច្ចវិភាសារបស់យើងដែលតកតងទៅនឹងការប្រើប្រាស់រូបភាពនៅក្នុងសេចក្តីរាយការណ៍ព័ត៌មាននៅក្នុងពេលនេះសូមបញ្ចប់តែត្រឹមនេះហើយបើសិនបើលោកអ្នកមានចម្ងល់លោកអ្នកអាចតកតងមកកាន់កម្មវិធីយើងតាមរយៈទូរស័ព្ទលេខ017 782 782និង015 922 922លោកអ្នកក៏អាចតកតងតាមរយៈអ៊ីមែលដែរដែលមានអាសយដ្ឋាន info@cjce.org.kh ហើយកម្មវិធីយើងនឹងរងចាំឆ្លើយនៅរាល់សំណួររបស់លោកអ្នកនៅក្នុងឱកាសនេះដែរយើងខ្ញុំសូមថ្លែងអំណរគុណចំពោះការតាមដានទស្សនានិងសូមគោរពលា